ជំរាបសួរបងប្អូនពុកម៉ែទាំងអស់គ្នាដែលស្រឡាញ់ខាងវិស័យកីឡាបដលទាំងអស់គ្នាទាំងក្រៅស្រុកនិងក្នុងស្រុកហើយខ្ញុំបាទឈ្មោះធុនចន្ទៈមកពីក្លឹបក្រសួងកាពិជាតិអខ្ញុំចូលហាត់នៅក្លឹបក្រសួងកាពិជាតិប្រហែលជា3ឆ្នាំអពីមុនដំបូងអត់ផងខ្ញុំពីមុនដំបូងនៅធ្វើការឡើយប៉ុន្តែស្រឡាញ់ខាងកីឡាទៅធ្វើការបដាមនុស្សហាត់កីឡាបដាអពីមុនដំបូងខ្ញុំធ្វើការនៅបរិយពេញហួតអកាលនោះផ្នែកជំនួយការទឹកភ្លើងអពីមុនឡើយខ្ញុំកាន់ខ្ញុំធ្វើការយូរហើយប្រហែលបានទៅ140ហ្នឹងទៅហើយឡើងខ្ញុំអាសារត់លេងស្រឡាញ់កីឡាអញ្ចឹងទៅចូលចិត្តមើលការប្រកួតធំៗរបស់ខ្មែរកាលនោះប្រកួតនៅអប៊ិញឡាញអារីណាកម្មវិធីរាជបណ្ឌិតអាណាចក្រខ្មែរខ្ញុំអាសាចូលមើលពួកអីខ្ញុំមានបងប្រុសមួយគាត់នៅរៀននៅសាលាណតតហ្នឹងពួកឯងនៅគៀកហ្នឹងខ្ញុំឲ្យតែល្ងាចឡើងខ្ញុំចេញធ្វើការខ្ញុំមកលួចមើលដល់ពេលហ្នឹងទៅខ្ញុំមានចំណាប់អារម្មណ៍ថាស្រឡាញ់ខាងវិស័យហ្នឹងហើយក៏លួចចូលហាត់អនិយាយពីសក្កណារបស់ខ្ញុំអខ្ញុំនៅភូមិតមូលក្រមស្រុកអភូមិតមូលក្រមភូមិកោះកៅស្រុកជលករីខេត្តកំពង់ឆ្នាំងអខ្ញុំចេញពីសក្កណារយៈពេលជា4ឆ្នាំមកនៅទីក្រុងភ្នំពេញមកមុនដំបូងអត់ទាន់ចាប់អាជីពជាអ្នកបដិលទេពួកអីកាលនោះមករកការងារធ្វើដើម្បីជួយគ្រួសារអាជីពជាអ្នកបដិលហើយនឹងការងារវាម្យ៉ាងម្នាក់ពួកអីការងារយើងធ្វើការគេយើងដឹងថាធ្វើការងារដល់ពេលយើងហាត់បដិលយើងការវាយមុនដំបូងយើងបានលុយតិចមែនតើការវាយមុនដំបូងបានលុយតិចទៅហើយខ្ញុំចាស់ស្រឡាញ់អត់បោះបង់ទេខ្ញុំលះអត់ឲ្យម៉ែឪដឹងអត់ឲ្យបងដឹងពួកអីខ្ញុំលួចធ្វើការពេលព្រឹកខ្ញុំមកលួចហាត់ពេលល្ងាចហាត់ពេលល្ងាចខ្ញុំរាយគាត់ដឹងហើយខ្ញុំចាស់លួចមកហាត់លួចវាយទៅដល់ពេលចាស់វាយទៅគ្រូចាស់ណែនាំពីសិស្សច្បងទៅវាយទៅក៏បានឈានចូលលេងខ្សែក្រវ៉ាត់ចូលលេងអីទៅបានសល់លុយខ្លះទិញម៉ូតូទិញអីបើតាមធ្វើការប្រហែលជាអត់សល់អីទេព្រោះឯងប្រាក់ខែតិចព្រោះឯងតម្រូវការសប្តាហ៍ថ្ងៃប្រាក់ខែតិចតែរបស់ឲ្យវ៉ាន់ថ្លៃព្រោះឯងយល់ថាធ្វើការមួយខែការមុនធ្វើ140ប្រហែលជាមួយខែអត់ដល់80រៀលផងក្នុងមួយខែដល់ពេលខ្ញុំចូលមកហាត់បដលទៅខ្ញុំស្រឡាញ់ខ្លាំងពីពុកម៉ែគាត់ថាគាត់ឲ្យអត់ឲ្យចូលឯងព្រោះឯងគាត់ពីតូចតូចគាត់ថាដែរវាយខ្ញុំអញ្ចឹងអីទៅខ្ញុំទៅថាអាណិតគាត់ដែរប៉ុន្តែស្រឡាញ់ខាងហ្នឹងបងបងអត់ចោលហើយបងខ្ញុំក៏គាត់ថាដែរព្រោះឯងខ្ញុំលើចេញពីផ្ទះមកខ្ញុំចូលហាត់ទៅហ្នឹងដេកទៅហ្នឹងទៅជាយាមហ្វឹកហាត់យូរទៅវាមានការរីកចម្រើនបន្តិចម្ដងហើយសល់លុយខ្លះទៅជួយម្ដាយបានលុយខ្លះអត់ទៅពេញម៉ូតូស៊ីហើយជួយគាត់រឿយរឿយព្រោះអីវាគាត់មកជាងការងារខ្លះដែរព្រោះអីមិនថាការងារខ្លះគេប្រាក់ខែគេល្អគេប្រាក់ខែគេច្រើនអាហ្នឹងគេអាចជួយជីវភាពគេបានប្រសើរប៉ុន្តែសម្រាប់គណៈកម្មការខ្លះគេត្រូវការបានតិចតួចក្នុងក៏យ៉ាប់ដែរខ្ញុំមានបងប្អូន6នាក់
ប្រុស2ស្រី4អត់ហងប្រុសគាត់បងគាត់បានប្រពន្ធនៅស្រុកមុននៅស្រុកទៅហើយចេញតែខ្ញុំមកតាខ្ញុំម្នាក់ឯងអមក្នុងទីលំនៅបច្ចុប្បន្នខ្ញុំរស់នៅអក្នុងអស្តាប់ចាស់គេហៅលើអកងយុទ្ធពលខេមរៈភូមិន្ទព្រោះខ្ញុំនៅក្នុងហ្នឹងព្រោះនៅហ្នឹងវាធូរយ៉ាងណាវាអត់មានប៉ះពាល់ទាំងថ្លៃផ្ទះទាំងថ្លៃទឹកភ្លើងអីព្រោះយើងចេញនៅក្រៅទៅយើងថាជាខ្វះខាតច្រើនសុខចិត្តនៅក្នុងនេះវាបានវាធូរមួយកម្រិតពេលមកដំបងខ្ញុំរស់នៅអផ្ទះជួលមួយបងនៅអទល់មុខសាលាណតនៅព្រួយច្បាប់ថៃអង្កើតតាមពីការចូលវិស័យកីឡាពីមុនដំបងវាប្រវេទនីជួនកាលហូបផឹកឡើងហូបតមីអត់ដែលមានរវល់វយហូបឆ្ងាញ់ដូចគេព្រោះធ្វើការដល់ពេលចឹងមកហាត់បន្តទៅយើងសុំលុយបានច្រើនគ្រូគាត់ណែនាំឲ្យសុំលុយកុំអាយកុំអត់ចាយវាផ្ដេសផ្ដាស់ដល់ពេលហ្នឹងទៅសុំលុយបានទៅវារៀងធូរមួយកម្រិតព្រោះអីវាមានវាថាយើងទៅណាតណៃអីយើងមានលុយចាយតិចតួចវាមិនច្រើនណាស់ណាហើយវាមកសុំរំសម្រាប់ខ្លួនយើងក្នុងកាលាប្រហែលជា3ឆ្នាំអរការខ្ញុំចូលវាយមុនដំបូងអឈ្នះ5 100,000ចាញ់100,000តម្លៃខ្លួនចាប់ពីប៉ុណ្ណឹងមកប៉ុន្តែសិស្សបងខ្លះខ្លះគាត់ថាកវៃកវៃខ្លួន60,000 70,000 80,000អីហ្នឹងពីមុនប៉ុន្តែខ្ញុំចូលមកដូចជាបានចាញ់បាន100,000ឈ្នះបាន150,000អពីមុនដំបូងវាយឈឺខ្លួនប៉ះមុខប៉ះមាត់អ្នកខ្លះគេចេះតែសើចចេះតែមើលងាយយើងថាហ្នឹងឯងទៅវាយអីបែកមុខបែកមាត់គេសើចច្បាក់យើងហ្នឹងប៉ុន្តែខ្ញុំទុកអារម្មណ៍មួយវាថាយើងស្រឡាញ់យើងអត់អាចបោះបង់បានសម្រាប់សុខសាន្តខ្ញុំប្រហែលឆ្នាំ12ចង់ដែរប៉ុន្តែវាខ្វះវាវាខ្វះសុខភាពថាបើយើងទៅខាងមកទៅយើងបបងវិស័យទៅវាវាថាយើងខ្វះច្រែអត់តាន់ណាមួយអបានមេគាត់ឆ្លាញ់ទៅគាត់ឲ្យគ្រប់ខណ្ឌទៅវារៀងធូរមួយចម្រិតដែរគ្រប់ខណ្ឌទៅហ៊ានអញ្ចឹងអការរៀនខ្ញុំឆ្លាញ់ផ្នែកសិល្បៈចម្រៀងហើយនឹងឆ្លាញ់អូនិយាយសកម្មនោះឆ្លាញ់បីមុខខ្ញុំថាបើសិនជារៀននេះចូលខាងសិល្បៈក៏បានហើយខាងបដលហើយនឹងទៅហ៊ានខ្ញុំចិត្តចិត្ត3ប៉ុន្តែឥឡូវបានសម្រេច2អពុកម៉ែខ្ញុំពេលគាត់ធ្វើស្រែចម្ការនឹងពេលតេគាត់ចិញ្ចឹមសត្វអឺវាថាចិញ្ចឹមសត្វគប់សំអត់ដល់ទីរំខាត់ប្រហែលជា2ផ្ទះខ្ញុំទៅទីរំខាត់20គីឡូទៀតមិនទៅដល់ខ្ញុំនៅភូមិតមូលក្រំស្រុកអូភូមិតមូលក្រំឃុំកោះស្កូវស្រុកជលគិរីខេត្តកំពង់ឆ្នាំងនិយាយទៅខ្ញុំអរគុណច្រើនណាស់ដែលពុកម៉ែខ្លះគាត់តែងតែគ្រប់គ្រងមើលលោកខ្ញុំហើយបងប្អូនខ្លះគាត់មិនសូវពេញចិត្តលោកខ្ញុំបានព្រោះអីខ្ញុំអតម្រូវមនុស្សយើងមិនអាចស្គប់ចិត្តគេទាំងអស់ទេអរវាថាសមត្ថភាពខ្ញុំប្រពន្ធណាខ្ញុំអាចធ្វើបានគាត់ប៉ុណ្ណឹងពីដើមឡើយមុនដំបូងខ្ញុំអខ្ញុំមកសាចូលមើលវាថាចូលមើលកីឡាបដលគេប្រកួតកម្មវិធីធំៗកម្មវិធីតូចតូចហ្នឹងខ្ញុំចូលមើលទៅខ្ញុំឃើញកីឡាករវ៉ៃទៅខ្ញុំចង់វាថាឃើញគេវាថាចង់ទៅនៅចង់វាថាចង់ថតរូបថតអីវាគេប៉ុន្តែអត់ហ៊ានដល់ពេលហ្នឹងទៅខ្ញុំស្រឡាញ់ខាងហ្នឹងទៅខ្ញុំឃើញអគ្រូគុលដូចជាគ្រូគ្រូលោកគ្រូធនសុភាលោកគ្រូអេវថងហើយលោកគ្រូចៃកសលគាត់វាយកម្មវិធីធំៗជាមួយថៃឬកូលេក្រាមហ្នឹងខ្ញុំស្រឡាញ់ពួកគាត់ហើយខ្ញុំចង់ហាត់តាំងពីតូចប៉ុន្តែខាងហ្នឹងនៅរៀនអីផងវាច្បាស់ច្បាស់ច្រើនដល់ពេលខ្ញុំចេញមកពីផ្ទះខ្ញុំសម្រាប់ចិត្តខ្លួនឯងច្បាស់ថានឹងចូលហាត់យោធិតអេកបាទជាមួយនឹងធនចន្ទៈក្លាកោវ័យក្មេងបាទវ័យក្មេងទៅតែ21ឆ្នាំប៉ុណ្ណោះបាទ
ហើយជ័យជំនះដែលដូចគូសន្លប់លឿនមែនទែននៅក្នុងទឹកទី1បានមកលើបង្គោលក្រហមធំចាន់តាបាទឃើញថាពិតជាលឿនមែនទែនខ្ញុំក្រៅពីបដលខ្ញុំឆ្លាញ់កីឡាអស់ទាំងមិនថាបាល់ទាត់បាល់ទះឬក៏កីឡាអ្វីផ្សេងផ្សេងខ្ញុំការពេលតនេះខ្ញុំចូលចិត្តលេងហ្គេមបាល់ទាត់ចំខាងលេងដែរដូចថាអពេលតនេះអញ្ចឹងទៅមានបងបងដូចថាស្រំងាសុកសវណ្ណមើលនធាពេលតនេះចំការនរគ្នាលេងបាល់ទាត់ឯក្នុងស្នាទាំងទៅលេងវាថាដាក់ទឹកសតដាក់អីចឹងសុវាយវាថាសុខដើម្បីសុខភាពហើយនឹងវាថាលេងអាហ្នឹងវាបបាត់ប្រេះពេលយើងអត់សក់អីមួយឬក៏នេះមួយយើងលេងកីឡាទៅបែកញើសមកយើងរំសាយអារម្មណ៍តែថប់ប្រមល់វាឲ្យមានភាពសោះស្រាយបានច្រើនខ្ញុំនឹងថាដែលថាឆ្លាញ់បាត់តតជាងគេខ្ញុំឆ្លាញ់ក្រសួងកម្ពុជាពួកអីឆ្លាញ់នឹងថានៅក្នុងប្រទេសជាមួយគ្នាឆ្លាញ់គ្នាប៉ុន្តែមិនថាលំអៀងថាឆ្លាញ់ណាឲ្យឆ្លាញ់អស់គ្រប់កីឡាគ្រប់ក្លឹបទាំងអស់ចូលចិត្តកីឡាដោយសារតែនៅជាមួយគ្នាយើងនៅរងដូចថាគ្រួសារជាមួយគ្នាមែនប៉ុន្តែយើងគ្រាន់តែចែកខាងបាល់ទាត់ខាងកីឡាបដល់ទៅខាងបាល់ទះទាំងក៏វាដាច់ដលែកពីម្ខាងម្នាក់ប៉ុន្តែឆ្លាញ់ព្រោះយើងឈ្មោះក្រសួងទាំងអស់គ្នា idol របស់ខ្ញុំតែខ្ញុំចូលចិត្តជាងគេឈិនឈឿនគាត់លេងល្អអនិយាយទៅការពេលមុនដំបងខ្មែរយើងទាត់នៅស្តាតចាស់មុនដំបងហ្នឹងមុនដំបងខ្ញុំអត់ដែលស្ូវស្គាល់កីឡាករល្អល្អទេព្រោះខ្ញុំចូលមកហាត់មុនដំបងហ្នឹងគាត់លេងដល់ពេលគេដូរគាត់ចូលលេងឃើញគាត់ញាក់ល្អហើយគេថារើក្របមុនដំបងបានជូនកម្ពុជាហើយខ្ញុំឆ្លាញ់គាត់ព្រោះអីគាត់ទូចតែគាត់លេងរត់រហូតគាត់អត់ដែលគឺខ្ជិលឆ្លាញ់គាត់ផងគាត់ជាយាមសូមផ្ដែផ្ដាំទៅជាប្រវត្តិខ្មែរទាំងអស់គ្នាមិនថាស្រីមិនថាប្រុសមិនថាចាំថាក្មេងសូមឲ្យជួយលេងកីឡាបានច្រើនព្រោះអីយើងលេងកីឡាច្រើនហើយចាប់យកអាជីពកីឡាឬក៏អអ្នកដែលធ្លាប់ប្រព្រឹត្តដូចថាប្រព្រឹត្តគឺមានឬក៏អ្វីអ្វីផ្សេងឯហ្នឹងយើងសូមទៅលេងកីឡាហើយនឹងបំបត្តិវាហើយយើងគិតថាគ្រឿងញៀនវាអត់ចំណេញទេវាបំផ្លាញសុខភាពហើយបំផ្លាញទាំងលុយហើយបំផ្លាញទាំងគ្រួសារទាំងមុខមាត់គ្រួសារហើយទាំងមុខមាត់ខ្លួនទៀតព្រោះអីសង្គមឥឡូវស្អប់ខ្ពើមគ្រឿងញៀនយើងសូមជឿឆ្ងាយមហាកីឡារបស់គ្នាដើម្បីសុខភាពដល់នេះម្នាក់ម្នាក់ក៏មានអំណាចអំណាងរៀងខ្លួនទុនចន្ទៈក៏តាំងចិត្តថាយើងយកដៃឆៃឆ្នះแล้วខាងនេះក៏ឆ្នះលក្ខក៏ចាឆ្នះរឿយរឿយតទៅបាទគាត់ថាដំបងគាត់អើយយាយអត់ដល់ផុតពីមាត់ផងការចាក់បំបីកងរបស់ចន្ទៈអូហូយពិតជាមិនគួរឲ្យជឿមែនមែនបាទសង្ស័យណាសង្ស័យណាលប់លឿនមែនទែននៅក្នុងទឹកទី1បានមកលើបង្គោលក្រហមធំចាន់តាបាទឃើញថាពិតជាលឿនមែនទែនបាទអាលីសុំ